នេះគឺជាការធ្វើដុំអគ្គិសនីដែលគេដាក់បំពាក់នៅលើក្បាលខ្សែភ្លើងអ្នកនរគ្នាហើយនេះគឺជាការកាត់ដូចជារបស់ទង់ដែងរ៉ានេះគឺជាការផលិតដូចជាគ្រឿងកំប៉ុងអ្នកនរគ្នាហើយនេះគឺជាគេហៅថាឡាំងស្ពេត្រូអ្នកនរគ្នាហើយនេះគឺជាកញ្ចប់នំដែលគេកាត់ដូចជាលក់នំ500ឯនៅលើទីផ្សារហើយនេះមួយទៀតគឺជាការធ្វើប៊ិចអ្នកនរគ្នាគឺជាការផលិតប៊ិចហើយមួយនេះគឺជាការផលិតគ្រឿងអីគេដែលអ្នកនរគ្នាខ្ញុំអត់ដឹងដែរហើយគេកាត់បន្ទាប់មកគេគេដាក់ដបនេះតែដូចជាប្រេងកាឡាអាហ្នឹងដូចជាហើយនេះមួយទៀតគេផលិតគ្រឿងភ្លើងអ្នកនរគ្នានេះចំយកថតលឿនមែនតើហើយនេះគឺផលិតនំអ្នកនរគ្នាគឺថាដល់ដូចគេទៅចុង